សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនាំមកនៅវីដេអូឃ្លីបថ្មីគឺវីដេអូឃ្លីបរូបមន្តលាយលេចាថ្ងៃនេះនាងខ្ញុំនាំបង្ហាញរូបមន្តទាំងអស់សម្រាប់បងប្អូននារីនារីដែលគាត់ចង់បានស្បែកសស្បែកភ្លឺថ្លាពេលទៅស្បែកដែលគាត់ស្មៅស្អាតមិនភ្លឺថ្លាគឺគាត់អាចប្រើជាមួយនឹងរូបមន្តនេះបានចាឥឡូវនេះនាងខ្ញុំសូមណែនាំតែម្ដងចាគ្រឿងផ្សំមានដូចជាមីណាចាម្សៅមីណាបងប្អូនបានស្គាល់ហើយនៅកម្ពុជាយើងគឺថាមានម្សៅនឹងនៅគ្រប់ទីកន្លែងតែម្ដងចានេះនាងខ្ញុំអត់យកអត់តូចតូចមកប្រើទេនាងខ្ញុំយកអត់ធំមកប្រើតែម្ដងណាគឺខ្ញុំដាក់តែមួយឯងមីណានេះអាចជួយយើងបាត់ស្បែកក្រិនផងដែរពេលទៅពេលដែលលាយលេគឺគេអត់ចោលឯម្សៅមីណានិងម្សៅផប់សម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកខ្មៅមិនភ្លឺថ្លាគាត់អាចសាកល្បងជាមួយនឹងវិធីសាស្ត្រនេះបានចា៎ទី2គឺម្សៅ Enjoy ចា៎យើងយក Enjoy ពណ៌ទឹកក្រូចនេះតែម្ដងណាវិញខ្ញុំយក Super Size មកគឺថាយកអាសាយធំតែម្ដងយកមកលាយនេះខ្ញុំអត់ប្រើអាតូចតូចទេព្រោះអីវាពិបាកនៅក្នុងការលាយណាយើងត្រូវវាយម្សៅនឹងឲ្យម៉ត់ពេលដែលយើងលាយមកនេះផងដែរក៏ថាងាយមែនតែនសម្រាប់បងប្អូននារីនារីយើងអ្នកខ្លះក៏គាត់បានស្គាល់ខ្លះហើយពីអំពីម្សៅប្រមាណមុខហ្នឹងឥឡូវនេះខ្ញុំសូមណែនាំនៅម្សៅមួយទៀតគឺម្សៅប៉ប់នេះគឺអាធំតែម្ដងចាចាបន្ទាប់ពីយើងដាក់ម្សៅទាំង3មុខហ្នឹងហើយយើងសង្កត់វាឲ្យវាម៉ាត់សិនណាបើសិនជាយើងអត់បែកម្សៅវាឲ្យម៉ាត់ទេពេលដែលយើងលាយលេទៅវានៅកកដំដំដូច្នេះយើងត្រូវតែបែកម្សៅឲ្យម៉ាត់ជាមុនសិនដើម្បីកុំឲ្យលាបទៅនៅកកបតាម្សៅណាគឺយើងលាយសង្កត់វាឲ្យម៉ត់ជាមុនសិនហើយមកនេះគឺនាងខ្ញុំបានសាកផ្ទាល់ដោយខ្លួនឯងហើយគឺថាមានប្រសិទ្ធភាពហើយនាងខ្ញុំក៏ប្រើប្រាស់រាល់ថ្ងៃដែរបន្ទាប់មកទៀតគឺយើងដាក់ flu card ចាចំនួន1ចា flu card បន្ទាប់ពីយើងវាយម្សៅរួចហើយណាបងប្អូន
ពេលដែលម្សៅម៉ដ្ឋគឺយើងដាក់ភ្លុកខោនេះចូលបងបងដែលមានស្នាមអុចខ្មៅដែលមានស្នាមអុចខ្មៅដែលមានស្បៃមិនសថ្លាគាត់អាចសាកល្បងជាមួយនឹងរូបមន្តនេះគឺថាងាយមែនតែននេះខ្ញុំបង្ហាញជូនបងប្អូននឹងខ្ញុំស្ទប់សាកល្បងរួចមកហើយតើនឹងខ្ញុំបង្ហាញជូនបងប្អូនណាចាមួយទៀតគឺ BL ចា BL យើងដាក់ចំនួន2គ្រាប់ទៅBL យើងដាក់ចំនួន2ចាចាំតោះមកកាត់វាសិនមកជាមួយនឹងចាក់ម្សៅក្នុងរូបមន្តនេះនឹងខ្ញុំមកដាក់ម្សៅច្រើនទេខ្ញុំដាក់តែប៉ុណ្្នឹងទេខ្ញុំដាក់តែចំនួន3ម៉ោងនេះគឺមានមីណាម្សៅប៉បនិង Enjoy ចាដើម្បីកុំឲ្យលាបទៅស្អិតពេកជួនកាលទៅនៅពេលខ្លះយើងលាបពេកថ្ងៃអីចឹងទៅវាធ្វើឲ្យស្អិតយើងពិបាកនៅក្នុងខ្លួនណាសំបីតែពេលយកក៏ដោយពេលដល់ពេលយើងលាយម្សៅដែលមានម្សៅច្រើនពេកយើងលាយដែលមានម្សៅច្រើនពេកគឺវាធ្វើស្អិតខ្លួនចានេះខ្ញុំដាក់ដើម្បីគណនាជាជំនួយពួកនេះគឺសម្បូរវីតាមីនជាងម្សៅដតីភាគច្រើនគេលាយគេមិនដែរចោលរូបមន្តហ្នឹងឯងមិនដែរចោលម្សៅទាំង3មុខហ្នឹងឯងណាហើយនេះខ្ញុំណែនាំគ្រឿងផ្សំមួយទៀតមេលេចាមេលេនេះគឺជាមេលេល្អតែម្ដងនេះខ្ញុំអត់យកមេលេរបស់វៀតណាមមកធ្វើទេគឺខ្ញុំយកមេលេរបស់ថៃចាមួយកំប៉ុងនេះគឺមួយខាំសម្រាប់លាយលេ2គីឡូណាយើងដាក់ចំនួនមួយខាំមេលេនេះអត់មានប៉ះពាល់ស្បែកឬមកធ្វើឲ្យខូចស្បែកអីទេយើងកូរជាមួយស្អិនស្អាតចប់ណាអ
ៅពេលដែលលេខលេបងប្អូនសូមកុំទិញមេលេរបស់យួនណាថ្ងៃទៅមេលេរយើងត្រូវសួរគេសួរគេថាខ្ញុំចង់បានមេលេរថៃអញ្ចឹងទៅគាត់ប្រាប់ហើយខ្ញុំនិយាយបងប្អូនត្រូវការនាងខ្ញុំក៏មានលក់ដែរចានិយាយទៅវាមានប៉ះពាល់អីនាងខ្ញុំសាច់បងប្រើរួចមកហើយចាឥឡូវនាងខ្ញុំណែនាំមួយទៀតគឺលេលាមៀតចាលេលាមៀតឌីអណាចាលេលាមៀតនេះផងដែរក៏ងាយស្រួលនៅក្នុងការទិញដែរនៅហាងគ្រឿងកោបតាមបណ្ដាផ្សារនានាគឺមានលក់ទាំងអស់ចាឥឡូវនេះនាងខ្ញុំចាក់សាច់លេចូលតែម្ដងចាចំណែកលេមួយទៀតគឺលេវ៉ាសាលីនចាវ៉ាសាលីននេះខ្ញុំដាក់ធំតែម្ដងគឺ600មីលីលីត្រគឺយកអាប្រភេទបែបហ្នឹងណាតែមានសិទ្ធិភាពនឹងខ្ញុំធ្លាប់សាកល្បងលេរួចមកហើយគឺបែបប្រភេទនេះគឺមានសិទ្ធិភាពខ្លាំងមែនតើគឺថាលាបទៅគឺស្បែកសជំនួយស្បែកមានសំណើមទៀតចាហើយនឹងខ្ញុំចាក់លេនឹងចូលនៅពេលដែលបងប្អូនទស្សនាសូមបងប្អូនកុំខាវាទៅមុខឲ្យសោះណាប្រយ័ត្នអឺធ្វើឲ្យខ្វះរូបមន្តអីផ្សេងផ្សេងអញ្ចឹងណាតែបាត់រូបមន្តលាបអត់ត្រូវទេអត់សទេចាគឺរូបមន្តនេះក៏មានខូចស្បែកខូចអីនេះខ្ញុំប្រើរាល់ថ្ងៃឲ្យសាកល្បងជាមួយនៅបងប្អូនញៀងខ្ញុំស្រីស្រីក៏សាកល្បងស្បែកគាត់ខ្មៅស្អាតខ្លាំងប៉ុណ្ណាក៏លាបទៅសអដែរឲ្យតែបងប្អូនព្យាយាមក្នុងការលាបចាចានេះនាងខ្ញុំចាក់រួយហើយខ្ញុំចាប់ដើមកូលេជាមួយនឹងម្សៅចូលគ្នាចាឥឡូវនេះខ្ញុំបង្ហាញនៅរូបមន្តគ្រឿងផ្សំមួយទៀតគឺសរមចាសរមលាបស្បែកបងប្អូនអាចយកជាសរមប្រភេទនេះក៏បានឬមកក៏សរមដែលបងប្អូនមានណាសរមសម្រាប់លាបស្បែកតែម្ដងសរមនេះគឺសខ្លាំងណាបើមិនជាយើងលាបតែសរមទឹកក៏បានដែរ
ន្តែនេះខ្ញុំប្រើជារូបមន្តលាយលេធ្វើឲ្យឆាប់តជាងមុនណាគឺយើងដាក់ជាប្រភេទសរុបដើម្បីជំនួយស្បែករបស់យើងសបនិយាយទៅសបភ្លឺតែម្ដងរូបមន្តនេះស្រោមនេះមានក្លិនក្រអូបណាបងប្អូននេះខ្ញុំក៏មានលក់ដែរបើសិនជាបងប្អូនត្រូវការអាចជាវបានណាមកដបតែ7ដុល្លារឯងធានារបស់ថៃសតតែម្ដងចា៎នេះខ្ញុំចាក់រួចរាល់ហើយខ្ញុំធ្វើការកូរវាអស់សាប់ទាំង